ពេងអ្នកខៃពេញសុនរបស់ខ្ញុំដែរយើងសម្បត្តិយើងនិយាយលេងឧបត្ថម្ភមួយលានរៀលបាទលោកហៈចន្ទធីបាទតូនីឧបត្ថម្ភមកអាវ100កំភ្លេនិងថវិកា2លានរៀលបាទលោកនេះមេឆៃឧបត្ថម្ភបាទ1100គីឡូបាទទឹកសុទ្ធ20កេសលោកគ្រីមួយសេងបាកាសសានតកេសនិងទឹកសុទ្ធ200កេសបាទឥឡូវយើងបន្តចូលទស្សនាពិសេសបាទក៏សូមអធិស្ឋានដល់សម្រាប់ជួបដែរបាទពិសេសជាគោលដៅឯងចា៎ដល់ក្រិតពីរបស់យើងចា៎ក៏ជំរាបជូនដល់ពីនាងសម្រាប់ជួនអត់តានចាំសូមមេត្តាអធិស្ឋានគោលលឿនណាស់បងប្អូនមកបង្កេញគ្នាតែម្ដងសុវណ្ណរាជសីបារមីបន្ទាយមហានគរមកពីខាងបន្ទាយមានជ័យរបស់អាយអាដាមដេទីណាចានឹងរដ្ឋបាលខេត្តចាំបន្ទាយមានជ័យតែម្ដងបាទចំណែកខ្សែទឹកខាងក្រៅល្អណាស់ឈ្មោះបងណាចាឈ្មោះល្អណាស់នរិនរាំងសីវិជ័យចិត្តបុត្របាទដឹកនាំផ្ទាល់ពីសម្ដេចកលាហោមបាទសម្ដេចកលាហោមសខេងបាទលោកបានឧបត្ថម្ភនៅទូកដែលមានឈ្មោះថានរិនរាំងសីវិជ័យចិត្តបុត្ររបស់រដ្ឋបាលខេត្តបាត់ដំបងតែម្ដងលឿនលយថែមទៀតដឹកនាំដោយប្រគុណម្ចាស់ចោមចិត្តអូដឹកនាំផ្ទាល់ល្បីណាស់ទូកនេះនៅក្នុងបណ្ដាញសង្គមចាបាទរចនាលបុត្រក៏ល្អដែរអូឯងល្បឿននោះកាន់អរទៀតនេះមកដល់ពេលនេះចាចាញ់ឈ្នះប្រហែលជាមិនដាច់ទេបាទប្រហែលជាថាមកតោងកថាបានតែដាច់ដាច់ទេដាច់ជាប់ទេនរិនរាំងសេវិជ័យចិត្តបុត្ររបស់សម្ដេចកលាហោមសរខេងនេះលោកបានឧបត្ថម្ភនេះគឺលឿនលយណាស់បាទចាសម្ដេចកលាហោមរាជសីបារមីបន្ទាយមហានគរឧបត្ថម្ភដោយឯកឧត្តមដិតទីណាចាបាទសម្ដេចកលាហោមហ្នឹងគឺឧបត្ថម្ភទូកហ្នឹងហើយនឹងខវិការ100លានរៀលទៀតណាចាឯកឧត្តមកើតរត់40លានរៀលឯកឧត្តមសុខផល